សូមស្វាគមន៍មកកាន់កម្មវិធីរុក្ខជាតិជាឱសថនិងសូមស្វាគមន៍មកកាន់ក្បួនតម្រាឱសថបុរាណខ្មែរបំពង់ទឹកដែលខ្ញុំកំពុងតែចាក់នេះគឺទឹកថ្នាំខ្មែរសុខភាពมันអាចកាត់ផ្ដាច់ចេញពីធម្មជាតិបានទេជាទូទៅផលិតផលដែលខ្ញុំប្រើសម្រាប់ជីវិតរបស់ខ្ញុំជាប្រចាំគឺឱសថបុរាណប្រភេទស្ងោស្រាជាឱសថដំណាប់ផ្លែឈើដែលជួយបត់ជើងស្រួលហើយនិងអាហារបំប៉ន spirulina និងអាហារបំប៉នជាច្រើនប្រភេទទៀតតែចាំបាច់ spirulina right brand ហើយនៅប្រមាណមុខនេះគឺខ្ញុំប្រើជាប្រចាំពិសេសឱសថបុរាណប្រភេទស្ងោនិងស្រានេះតម្រងបើដល់ឆ្ងាយប្របាក់យកស្ងោតាមខ្លួនគឺងាយបំផុតគឺយកស្រាស្រាដបតូចបែបនេះក្តីដបធំក្តីឬក៏ដបជ័រនេះក្តីងាយមែនតើដាក់តាមឡានដាក់តាមកប៉ៅដាក់តាមកបោបគឺយកបានងាយងាយហើយប្រើទុកចោលយូរក៏មិនខូចព្រោះវាស្រាស្រួលអញ្ចឹងជាទូទៅគ្រូបុរាណគឺមិនងាយនឹងប្រាប់ពីរូបមន្តទេតែសម្រាប់ខ្ញុំដើម្បីប្រទេសជាតិមួយនេះដើម្បីជាជនខ្មែរដើម្បីកូនខ្មែរចំនួនក្រោយបានសិក្សាយល់ដឹងនឹងចេះប្រើរុក្ខជាតិជាឱសថដូច្នេះខ្ញុំត្រូវតែវែកញែកបកស្រាយនិងប្រាប់ពីក្បួនថ្នាំទាំងអស់ទៅដល់ខ្មែរយើងជាដំបូងខ្ញុំប្រាប់ពីមុខថ្នាំទឹកនោមប្រៃអញ្ចឹងពីនេះទៅខ្ញុំប្រាប់ពីមុខថ្នាំនីមួយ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 ជំងឺនីមួយនីមួយឲ្យស្លាប់សម្រាប់កូនខ្មែរទាំងឡាយបងប្អូនប្រជាជនខ្មែរទាំងឡាយត្រៀមបិចត្រៀមសភៅកត់ទៅហើយចិច stop ទៅកាលណាខ្ញុំនិយាយអញ្ចឹងចិច stop ទៅហើយស្ដាប់បដាកត់បដាទៅដើម្បីឲ្យចេះសំថ្នាំខ្មែរចេះផលិតថ្នាំខ្មែរប្រើដល់ខ្លួនឯងបានជំងឺទឹកនោមប្រៃរបៀបនៃការផ្សំថ្នាំទឹកនោមប្រៃមើមកវាញ់ជ្រូកស្មៅពុកមាត់ឆ្មាដើមចាភ្លូហូបមិនឆៅប្រម៉ោយដំរីស្មៅប្រម៉ោយដំរីបងប្អូនស្មៅអណ្ដាតគោដីផ្លៃកណ្ដាប់ឈ្នៀងបញ្ញើក្អែកដើមរាំងនេះគឺសម្រាប់ទឹកដូងប្រៃរូបមន្តផ្សំមកប្រភេទទៀតដែលយើងអាចផ្សំបានយើងប្រើគល់ល្ហុងគល់រំចេកនិងគល់ម្នាស់បីមុខបញ្ចូលគ្នានឹងសម្រាប់ជំងឺទឹកដូងប្រៃឬក៏ថែមស្លឹកដង្ហិតមួយបន្ថែមទៀតអញ្ចឹងជំងឺទឹកនោមប្រៃបងប្អូនកត់ឲ្យតន់ហើយ stop ទៅ stop វីដេអូខ្ញុំទៅស្ដាប់ម្ដងមួយឃ្លាម្ដងឃ្លាបើមិនតន់ទេខាវិញមកស្ដាប់ទៀតទៅហើយកត់ចូលសភៅទៅយកទៅផ្សំខ្លួនឯងណាមកដល់ជំងឺគ្រោះក្នុងតម្រងនោមយើងប្រើរឹសចង្អេងសេកហើយនឹងផ្ដិលមាសយកមកដុសហូបរូបមន្តផ្សំចម្រុះបន្ថែមទៀតសម្រាប់គ្រោះក្នុងតម្រងនោមចាំបងប្អូនចាំកត់ណាស្មៅដំរី5ដកឬស្វាតសំបកដើមស្រមោមែកនិងស្លឹកសេតបាន់មើមស្លាបចង្វាទឹកឬនឹងគ្រាប់សង្ដែកអង្រែឬនឹងដើមលៀកផ្ទុះស្មៅមរុំស្មៅអណ្ដាតគោដើមស្វាយដែលកាស្បូវផ្្លាំងគ្រាប់ទុំផ្លែសំរងស្មៅស្លាបគោយកតមូលតែម្ដងយកស្លឹកឲ្យនឹងរឹសស្នោស្នោយើងហូបបាញ់ឆៅហូបទឹកគ្រឿងហ្នឹងគល់ក្រៃខួបយកតមូលតែម្ដងទាំងគល់ទាំងស្លឹកក្រៃខួបស្មៅប្រមាត់មនុស្សអញ្ចឹងមានស្មៅប្រមាត់មនុស្សមានដើមប្រមាត់មនុស្សអញ្ចឹងយកស្មៅប្រមាត់មនុស្សរឹសនឹងដើមមើម30ស្លឹករវៀងម្អមម្អមយើងបងហូបសុបហូបអីហ្នឹងតងផ្កាមរុំមុខឈៀងសផ្លូវកង្កែបមើមពពាយជ្រុងពោតបារាំងប្រក់ផ្លែជីវ៉ាន់ស៊ុយនិងព្រះក្លបរូបមន្តមកវិធីទៀតសម្រាប់គ្រោះក្នុងតម្រងនោមយើងប្រើគល់ល្ងល្ងយើងហូបផ្លែហ្នឹងគល់ល្ងគល់កធាងខែតគល់ផ្ទីបន្លាផ្ទីបន្លាយើងទៅយកគល់យើងវាស់មកពីធំដីមកបាវ៉ៃនេះគល់ផ្ទីបន្លាគល់កធាងបាយសយើងយកវ៉ៃនេះដែរគល់កធាងបាយសដើមបាយទាដើមបាយទាដើមស្លាបទាយើងយកគល់យកស្លឹកសាវម៉ៅព្រៃហើយនឹងផ្លែម្នាស់អញ្ចឹងនេះគឺជាថ្នាំសម្រាប់គ្រោះក្នុងតម្រងនោមរបៀបផ្សំជំងឺក្អករបេងសួតមហារីកសួតយើងអាចយកមកផ្សំថ្នាំត្រាំស្រាឬក៏ស្ងោកញ្ចាញ់អាចជ្រូកអាហ្នឹងយើងយកទាំងមូលហ្មងទាំងស្លឹកទាំងដើមទាំងមែកទាំងសំបកទាំងអីទាំងអស់មកកញ្ចាញ់អាចជ្រូកដើមក្បាលរុយឬក៏កប៉ោចិនឬក្បាស់ខ្មោចតែយើងយករឹសដើមក្បាស់ខ្មោចនេះគេយករឹសសដែកលាវស្លឹកមមៀងឬផ្កាម៉ង10ភ្លូបាតឬពោលនិងដង្កោសំបកដកពីយសំបកត្រមូងម្រេចខ្ទឹមសឬដង្ហិតឬត្រដិតនឹងយករឹសឬដង្ហិតឬត្រដិតឬមូនឬរំដួលផ្លែកទួតព្រៃបងប្អូនស្គាល់ហើយផ្លែកទួតព្រៃផ្លែសមោផ្លែកទួតព្រៃកជើបាយដាច់កណ្ដោលកទុយតម្រៃកទុយតម្រៃបងប្អូនធ្លាប់ទៅវត្តទៅអីធ្លាប់ឃើញដាំនៅចិត្តកត់លោកកត់អីហ្នឹងអាយើងស្ញាញ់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 កទុយតម្រៃកទីខ្មៅមុខឈៀងគល់រុនគិញគក់តៃសាអញ្ចឹងយើងដើរតាមស្រែទៅឃើញគិញគក់ដែលវាងាប់ខ្លួនវាអាហ្នឹងគេគិញគក់តៃសាតែខ្ញុំសូមឲ្យជៀសវាងការសម្លាប់សត្វរកគិញគក់តៃសាអំបានទៅសម្លាប់គិញគក់ខ្ញុំមិនចង់និយាយពីឈ្មោះសត្វទេពីព្រោះវាតកតងមុខថ្នាំខ្លះប្រើសត្វបងប្អូនសម្លាប់សត្វយកមកធ្វើថ្នាំតែនេះគិញគក់តៃសាមានតែគិញគក់ដែលវាងាប់ខ្លួនវាងាប់តាមស្រែហើយយើងដួសបាយមកវែកដាក់ចូលត្រាំស្រាឬក៏
យកទៅស្ងោហូបតទៀតលាយបាយមកវែករូបមន្តមកវិធីទៀតសម្រាប់សួតក្អកល្វែងមហារិកសួតនេះឬស្លាបុកឬខ្សោយដែកបុកនឹងថ្នាំងឬសីព្រៃម្នាស់សប្រទៀលបឈ្នះអាចអភៀនសុកឆ្មាស្លឹកមលូឬប្រប្រោឬចងរៀកមើមកដាតហោរាក្រហមឬស្ពឺតែសម្រាប់បងប្អូនណាដែលគាត់មានបារមីកាន់គាត់មិនអាចប្រើដើមស្ពឺឬស្ពឺបានទេតែបងប្អូនណាដែលគាត់ជាមនុស្សធម្មតាទេគាត់អាចប្រើបានឬស្ពឺឬទ្រពពុតលំញងឬសំរោងបើក្អកមុំមុំដោះស្រាយភ្លាមៗបានរូបមន្តមកវិធីទៀតគឺយើងប្រើក្រូចឆ្មាអំបិលមកចុងសព្រាមកជាមួយនឹងសូដាលាយគ្នាជាមួយនឹងទឹកហូបបានទឹកក្តៅអ៊ុនទៅវិធីផ្គុំមកវិធីទៀតសម្រាប់មហារិទ្ធសួតល្បែងក្អករាំរៃគឺយើងប្រើសណ្ដែកបាយប្រើសណ្ដែកបាយដែលយើងយកមកស្ងោធ្វើបបរបង្អែមតែយើងយកទៅដាក់ហាលឲ្យត្រូវសើមមកយប់សិនហើយចាំយកមកស្ងោហូបអាហ្នឹងក៏បានវិធីសាស្ត្រមួយប្រភេទទៀតគឺយើងយកឫសត្រយងទៅទឹងថ្ងៃហើយយើងទៅយកឫសត្រយងហ្នឹងយើងទៅយកថ្ងៃច័ន្ទជាមួយនឹងឫសអង្កោលយើងទៅយកថ្ងៃច័ន្ទឬអង្កោលនេះបើបានឬអង្កោលទៅទឹងថ្ងៃມັນខ្លាំងប៉កែយាមកាលាពេលវេលាយើងទៅយកពេលវេលាថ្ងៃត្រង់យកឫសទៅទឹងថ្ងៃទៀតឫសអង្កោលហ្នឹងអញ្ចឹងយើងយកឫសទៅយងទៅទឹងថ្ងៃឬអង្កោលទៅទឹងថ្ងៃហើយយើងទៅយកថ្ងៃច័ន្ទហើយយើងពេលវេលាដែលយើងទៅរកគឺយាមកាលាពេលវេលាទៅរកថ្ងៃត្រង់